ព្រឹត្តិការណ៍ព័ត៌មានជាបន្តគឺតាក់ទងទៅនឹងករណីគ្រឿងញៀនវិញម្ដងគឺបានឲ្យដឹងថានគរបាលនៅក្នុងស្រុកត្បូងឃ្មុំឃាត់ខ្លួនជនសង្ស័យម្នាក់ពាក់ព័ន្ធទៅនឹងករណីចែកចាយគ្រឿងញៀនខុសច្បាប់ជនសង្ស័យចែកចាយគ្រឿងញៀនម្នាក់ត្រូវបានកម្លាំងអធិការដ្ឋាននគរបាលស្រុកត្បូងឃ្មុំធ្វើការបង្ក្រាបឃាត់ខ្លួនដោយប្រើប្រាស់វិធានញុះញង់ទិញថ្នាំពីជនសង្ស័យកិច្ចប្រតិបត្តិការបង្ក្រាបធ្វើឡើងនៅវេលាម៉ោង 12:45 នាទីថ្ងៃទី6ខែសីហាឆ្នាំ2017នៅចំណុចភូមិចន្ទនិមិត្តឃុំរកាប5ខេត្តត្បូងឃ្មុំលោកសុសសៀងលីអធិការនគរបាលស្រុកត្បូងឃ្មុំបានឲ្យដឹងថាបន្ទាប់ពីទទួលបានព័ត៌មានពីប្រជាពលរដ្ឋពីមុខសញ្ញាចែកចាយគ្រឿងញៀនយ៉ាងសកម្មក្នុងមូលដ្ឋានលោកបានសុំគុលការពីលោកឧត្តមសេនីយ៍តូបានរដ្ឋស្នងការនគរបាលខេត្តត្បូងឃ្មុំនិងលោកទៀវពុនរាយព្រះរាជអាជ្ញារងអមសាលាដំបងខេត្តធ្វើការញុះញង់រហូតជនសង្ស័យយកថ្នាំមកលោកឲ្យក៏ធ្វើការឃាត់ខ្លួនតែម្ដងបន្ទាប់មកសមត្ថកិច្ចបាននាំជនសង្ស័យទៅឆែកឆេរលំនៅឋានរកឃើញថ្នាំញៀនប្រភេទក្រាមពណ៌សហៅថាម៉ាតកកចំនួន13កញ្ចប់តូចនិងដកហូតទូរស័ព្ទដៃចំនួន1គ្រឿងផងដែរបច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងកំពុងជំនាញនគរបាលគ្រឿងញៀននៃអធិការស្រុកត្បូងឃ្មុំកំពុងចងក្រងឯកសារបញ្ជូនទៅស្នងការនគរបាលខេត្តដើម្បីបន្តនីតិវិធីខ្ញុំបាទលីពៅរាយការណ៍ពីខេត្តត្បូងឃ្មុំ។